โอเคសួស្តីពុកម៉ែបងប្អូនទាំងគ្នាវិលមកកាន់ត្រឡប់នឹង Channel KX Money Online ទៀតហើយថ្ងៃនេះដែរខ្ញុំមានមិនមានទេខ្ញុំចង់បង្រៀនពុកម៉ែបងប្អូនទាំងគ្នាអំពីរបៀបបង្កើតគណនីភេយាទាំងអស់គ្នាអញ្ចឹងពុកម៉ែបងប្អូនមួយចំនួនខ្លះដែលគាត់អត់ទាន់ចេះបង្កើតគណនីភេយាអញ្ចឹងគាត់មើលវីដេអូនេះទៅគាត់នឹងចេះបង្កើតគណនីភេយាយ៉ាងងាយស្រួលហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់ក្នុងកម្មវិធី Play Store ដើម្បីទៅដល់ដើម្បីទៅដំឡើងកម្មវិធីនឹងបងប្អូនគ្នាតោះឥឡូវស៊ើចពាក្យតាមខ្ញុំមកចាំតិចទៅអក្សរ P A បើតាមខ្ញុំទៅ Y double E O Eដក clear w a double l e t នឹងហើយនៅពេលពុកម៉ែបងប្អូនអរគ្នាសើចចឹងហើយចុចទៅគឺនឹងឃើញគណនីភេយាអរគ្នាហើយហើយចាំតិចទៅដោយសារតែសេវាវា slow នេះគឺគណនីភេយាតែនឹងហើយយើងចូលទាំងអស់គ្នាទៅតែ delete ដោយសារតែខ្ញុំបាន download កម្មវិធីនឹងរួចហើយអញ្ចឹងខ្ញុំចូលទៅកាន់ប្រាប់ពុកម៉ែបងប្អូនទាំងគ្នាហើយខ្ញុំបាននេះ note ទុកដែរនឹងហើយនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាចុចចូលនៅក្នុងកម្មវិធីហ្នឹងវានឹងឲ្យពុកម៉ែបងប្អូនទាំងគ្នានេះចុចកន្លែងនេះអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាត្រូវចុចកន្លែងនេះខ្ញុំគូសហ្នឹងចុច2ដងហើយអានេះនិយាយទៅចុចកន្លែងហ្នឹងម្ដងហើយវានឹងឲ្យចុចម្ដងទៀតកន្លែងហ្នឹងទៀតហ្នឹងហើយនៅពេលចុចកន្លែងហ្នឹងហើយចប់ពីកន្លែងហ្នឹងគឺចូលមកវគ្គនេះហើយអញ្ចឹងនៅពេលដែលចូលដល់វគ្គនេះអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាសូមចុចចូលកន្លែងនេះ QQ នេះដើម្បីទៅដាក់ Gmail អីរបស់យើងអញ្ចឹងណាហ្នឹងហើយនៅពេលចុចឡៃនឹងហើយលូតមកផ្ទាំងមួយនេះផ្ទាំងមួយនេះអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចុចនិចនៅខាងក្រោមនេះចុចនិចនឹងទៅហ្នឹងហើយហើយចុចនិចនឹងហើយគឺវាមកដល់តម្រងមួយនេះទៀតហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចុចឡៃនេះឡៃដែលខ្ញុំគូសនោះនៅខាងក្រោមហ្នឹងហ្នឹងហើយឡៃដែលខ្ញុំនេះធ្វើដៃនៅខាងក្រោមហ្នឹងពណ៌ធុចចេកហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុចចូលដល់តម្រងមួយហ្នឹងហើយគឺវាលោតដល់នេះតម្រងមួយនេះអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាសូមដាក់លេខកូដ4ខ្ទង់និងលេខកូដហ្នឹងគឺដាក់ទៅអីដាក់នៅពេលដែលយើងចូលក្នុងកម្មវិធីភេយាហ្នឹងហើយសម្រាប់ដាក់ខនហើយដាក់លុយនិយាយទៅដាក់បានច្រើនហ្នឹងហើយឥឡូវកុំតោះណានេះឥឡូវសូមចូលទៅដាក់លេខកូដទៅសូមចូលទៅដាក់ដល់បើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាដល់ឡៃហ្នឹងហ្នឹងហើយដាក់លេខកូដប៊ុនខ្ទង់ទៅដាក់លេខអីលេខទៅដាក់2ដងចំនួន2ដងចង់និយាយថាយើងវាយអាហ្នឹងចប់ម្ដងហើយវានឹងឲ្យវាយម្ដងទៀតលេខដែលដូចគ្នាហ្នឹងហើយយើងចុចឡៃនេះទៅគឺវានឹងនេះហើយអស់ហើយហ្នឹងហើយគឺវាមានតែប៉ុណ្្នឹងទេ
ហើយឥឡូវខ្ញុំចុចចូលបើកចូលទៅក្នុងកម្មវិធីនឹងអ្នកនហ្នឹងហើយឥឡូវយើងចូលទៅក្នុងកម្មវិធីនឹងអ្នកទៅដើម្បីថាឲ្យដឹងថានៅក្នុងហ្នឹងគេដាក់លុយស្អីគេខ្លះហើយដាក់អីគេបានខ្លះហ្នឹងហើយចាំតិចទៅហ្នឹងហើយនេះលុយខ្ញុំដោយសារតែខ្ញុំអត់ទាន់មានលុយដាក់ទេហ្នឹងហើយយើងអាចដាក់នេះលុយអឺមែនទេមានលុយខ້ອຍនៅខាងក្រោមនេះហ្នឹងហើយអានេះដុល្លារអានេះរ៉ោលុយរ៉ោអានេះប៊ីខອຍហើយផ្សេងទៀតពុកម៉ែបងប្អូនអ្នកគ្នាមើលទៅហ្នឹងហើយពុកម៉ែបងប្អូនអ្នកគ្នាចង់ដាក់អីក៏បានដែរហ្នឹងហើយគឺវាមានភាពងាយស្រួលទេអានេះសម្រាប់យើងចង់ផ្ទេរអញ្ចឹងណាផ្ទេរទៅណាមួយអញ្ចឹងណានេះសម្រាប់កន្លែងនេះមួយនៅខាងក្រោមនេះចាំតិចទៅវាពងតាដំណើរការនេះកន្លែងនេះមួយគឺបានន័យថាយើងមានបីខອຍចំនួនប៉ុន្មានចំនួនប៉ុន្មានអញ្ចឹងយើងចង់វាទៅផេជារបស់យើងអញ្ចឹងយើងដាក់អញ្ចឹងទៅលើប្រមាណខອຍប្រមាណ Bitcoin និយាយទៅដែលយើងចង់វេទៅផេជារបស់យើងហ្នឹងហើយអញ្ចឹងឡៃហ្នឹងនេះគេមានចំនួន Bitcoin របស់គេហ្នឹងម៉ែបងប្អូនអ្នកគ្នាចង់វេតាមហ្នឹងទៅឃើញទេវាមានភាពងាយស្រួលអញ្ចឹងណាហើយអញ្ចឹងនៅពេលដែលយើងវេអឺវា Bitcoin នឹងចូលភេជាអញ្ចឹងគឺពុកម៉ែបងប្អូនទាំងគ្នាអាចដកលុយចាយនៅស្រុកខ្មែរបានហើយគឺវាមានភាពងាយស្រួលតែយើងអាចដកតាមwing ហើយធនាគារចាំតិចធនាគារមួយទៀតអានេះយើងវេពីភេជាទៅភេជាលុយអានេះលុយរោទៅដុល្លារអញ្ចឹងណាអញ្ចឹងពួកម៉ែបងប្អូនទាំងគ្នាចង់ចង់វេតាមភេជាក៏បានភេជាដូចគ្នា account មួយទៅ account មួយអញ្ចឹងក៏បានដែរហ្នឹងហើយនៅកន្លែងហ្នឹងហើយហ្នឹងហើយអញ្ចឹងខ្ញុំចិត្តរកលុយបានហើយអញ្ចឹងបើសិនខ្ញុំរកលុយបានខ្ញុំនឹងចេញវីដេអូមួយដែលដើម្បីបញ្ចូលលុយចូលនៅក្នុងកម្មវិធី Payeer ធនាគារ Payeer ទាំងអស់គ្នាហ្នឹងហើយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនគេថាវីដេអូនេះល្អអញ្ចឹងកុំភ្លេចជួយចុច Subscribe ហើយនឹង Like ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទៀតសូមអរគុណច្រើន